សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាជួបនេះខ្ញុំសាជាថ្មីជាមួយនឹងសាច់រឿងចម្លែកចម្លែកថ្ងៃនេះផងដែរនេះខ្ញុំមានរឿងចម្លែកមួយលើកមកបង្ហាញជូនប្រិយមិត្តទាំងអស់គ្នាបានស្ដាប់នោះគឺអភូតិហេតុចម្លែកចម្លែកពុំគួរឲ្យជឿអណ្ដើកអាយុជាង 100 ឆ្នាំពន្យល់សុបិនចង់ដឹងថាសាច់រឿងនេះយ៉ាងណានោះសូមតាមដានសម្ដាប់ដូចតទៅ បើតាមសេចក្តីរាយការណ៍បានឲ្យដឹងថាមានអភូតហេតុដល់ចម្លែកមួយបានធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលបានកើតឡើងនៅក្នុងភូមិកំពង់ត្របៅសង្កាត់កំពង់ត្របៅស្រុកស្ទឹងត្រែងខេត្តកំពង់ធំបើតាមលោកគូគុតអាយុជាង 55 ឆ្នាំរស់នៅក្នុងភូមិកំពង់ត្របៅមុខរបរគ្រូបង្រៀនឥឡូវលោកបានឈប់ពីគ្រូបង្រៀនលោកក៏បានសមាទានសិល ហើយបានឲ្យដឹងថាប្រហែលជាមួយអតីតមុនលោកបានយកសុបិនឃើញបរិសុទ្ធចំណាស់ម្នាក់មានខ្មៅមកសុំនៅជាមួយតែគាត់ប្រាប់ថាមកសុំនៅជាមួយយ៉ាងម៉េចឯងនៅឯណាមកពីណាដែរឈ្មោះអីពេលនោះបរិសុទ្ធនោះសុបិនប្រាប់ថាគេមានឈ្មោះថាមហាសម្បត្តិរស់នៅក្នុងបឹងភេនិងវានីអរិយាពេជាង 100 ឆ្នាំមកហើយឲ្យសុំនៅជាមួយផងគេមិនអាចរស់នៅក្នុងបឹងនេះទៀតទេបើនៅតទៅទៀតច្បាស់ជាស្លាប់ហើយហើយក៏គេចមិនផុតពីការចាប់ស៊ីរបស់មនុស្សដែរចាំទៅទួលគេផងលោកបើកទ្វារផ្ទះខាងក្រោយទៅឃើញខ្ញុំហើយក៏យកសុបិននេះធ្វើឲ្យលោកភ្ញាក់ខ្លួនពីដំណេកទាំងកណ្ដាលយប់ក៏បានងើបទៅបើកទ្វារផ្ទះក្រោយរកមើលហើយក៏ដូចជាការយកសុបិនមែន ឃើញសត្វអណ្ដើកដ៏ធំមួយក្បាលកំពុងតែងើបកនៅមាត់ទ្វារលោកក៏លើកចាប់យកមកដាក់ក្នុងរបងផ្ទះបិទជិតហើយដាក់ត្រកួននិងបានឲ្យប្រពន្ធទិញត្រីចង្វាវាអាចចេញដាក់ឲ្យស៊ីលុយយប់ឡើងក៏យកសុបិនឃើញគេប្រាប់ថាម្ហូបដែលគេឲ្យស៊ីនឹងឆ្ងាញ់ណាស់លោកគ្រូបន្តទៀតថារហូតមកដល់យប់ថ្ងៃទី 3 វិច្ឆិកាសត្វអណ្ដើកនេះបានពន្យល់សុបិនប្រាប់ទៀតថាសូមលោកចាំទទួលយកប្រពន្ធរបស់គេឲ្យមកនៅជាមួយផងប្រមាណជាម៉ោង 9 ព្រឹកស្អែកនេះគាត់មកដល់ហើយលុះដល់ព្រឹកថ្ងៃទី 4ពេលក្រាបឡើងលោកបើករថយន្តចេញពីផ្ទះទៅញ៉ាំអាហារព្រឹកក៏នឹកឃើញការយកសុបិនក៏ត្រឡប់មកផ្ទះវិញហើយដើរទៅមើលខាងក្រោយ ពិតជាឃើញអណ្ដើកញីមួយក្បាលទៀតក៏ចាប់យកមកដាក់ជាមួយគ្នាសត្វទាំងពីរនោះពេលបានជួបគ្នាបង្ហាញពីអាការៈដូចនឹងគ្នាខ្លាំងណាស់អញ្ចឹងពួកវាប្រឡែងគ្នាលេងប្រដោះគ្នាលេងយ៉ាងសប្បាយរីករាយតាំងពីបានអណ្ដើកឈ្មោលទី 1 ទម្ងន់ប្រមាណជាង10 គីឡូក្រាមព្រោះគាត់មិនបានថ្លឹងទេចំណែកអណ្ដើកញីវិញគាត់បានថ្លឹងមើលទម្ងន់ជាង 9 គីឡូក្រាម ក៏រំលឹកផងដែរថាបើតាមដំណើររឿងកាលពីដើមឡើយនៅក្នុងសង្កាត់កំពង់ត្របៅមានបឹងធម្មជាតិមួយដ៏ធំមានអាយុកាលរាប់រយឆ្នាំមកហើយហើយទឹកនៅក្នុងបឹងនេះមិនដែលរីងស្ងួតអស់នោះទេនៅរដូវប្រាំងថែមទាំងមានប្រជាពលរដ្ឋជាច្រើននាំគ្នានេសាទត្រីក្នុងបឹងនោះដើម្បីដោះស្រាយជីវភាពគ្រួសារបច្ចុប្បន្ននេះទឹកបឹងទាំងមូលកាន់តែតូចទៅៗ ដោយសារការសាងសង់ផ្ទះនិងចាក់ដីចូលក្នុងបឹងតែផ្ទៃបឹងទាំងមូលដែលនៅសេសសល់ពីការរំលោភបំពានរបស់រាជរដ្ឋាភិបាលប្រកបបឹងភេស្ថិតនៅខាងកើតថ្នល់ជាតិលេខ 6និងបឹងត្រាវស្ថិតនៅខាងលិចថ្នល់ជាតិបានឲ្យទៅក្រុមហ៊ុនធំៗចំនួន 2 ដើម្បីធ្វើការអភិវឌ្ឍបន្តទៅទៀតហើយក៏លេចឮដំណឹងនិយាយតៗគ្នាថា គេនឹងចាក់ដីលុបបឹងនេះនៅរដូវប្រាំងឆាប់ៗខាងមុខនេះហើយក៏ស្រាប់តែមានអភូតហេតុខាងលើនេះតែម្ដងទៅបន្តទៅទៀតនេះសូមបង្ហាញរំពងម៉ែបងប្អូនមកមើលរឿងដ៏ចម្លែកម្យ៉ាងទៀតនោះបើពេញមួយភូមិក្នុងគ្នាមកមើលសត្វចម្លែកខ្លួនខ្យងក្បាលបង្កងជើងក្តាម មានរឿងញាប់អើខ្លាំងមួយបានកើតឡើងនៅក្នុងខេត្តមួយនៃប្រទេសកម្ពុជា
ដោយមានអ្នកភូមិជាច្រើនមកចោមរោមមើលសត្វចម្លែកដែលមានរូបរាងប្លែកប្លែកនិងអ្វីដែលនឹកស្មានមិនដល់នោះគឺមានក្បាលជាបង្កងខ្លួនជាខ្យងនិងជើងជាក្តាមបន្ទាប់ពីបានឃើញវីដេអូមួយឃ្លីបនេះហើយស្រាប់តែមានបងប្អូនដែលនិយមប្រើប្រាស់នៅបណ្ដាសង្គមហ្វេសប៊ុកជាច្រើនបានធ្វើការសែចែករំលែកនៅវីដេអូមួយឃ្លីបនេះយ៉ាងច្រើនសន្ធឹកសន្ធាប់ទៀតផង តោះមកមើលទាំងអស់គ្នាច្បាប់ដែលចម្លែកជាងគេទាំងដប់ក្នុងពិភពលោកវាជាការពិតណាស់នៅពេលណាដែលអ្នកធ្វើដំណើរទៅលេងប្រទេសក្រៅម្ដងម្ដងវាជាការល្អប្រសិនបើលោកអ្នកធ្វើការស្រាវជ្រាវពីប្រទេសដែលខ្លួនចង់ទៅជាមុនសិនពីព្រោះប្រទេសនីមួយៗសុទ្ធតែមានច្បាប់និងប្រពៃណីទំនៀមទម្លាប់ខុសៗគ្នាផងដែរបើពុំនោះទេលោកអ្នកនឹងអាចជួបបញ្ហាឬក៏អាចធ្វើឲ្យការធ្វើដំណើរ សម្រាប់លំហែកាយរបស់លោកអ្នកមានភាពរអាក់រអួលដូច្នេះថ្ងៃនេះក្រុមការងាររបស់យើងខ្ញុំនឹងនាំយកនៅច្បាប់ទាំងដប់ដែលចម្លែកជាងគេក្នុងពិភពលោកឲ្យប្រិយមិត្តបានដឹងមានដូចខាងក្រោមនេះ 1. សម្រាប់រដ្ឋសិកទូរីដែលមានប្រជាជនរស់នៅច្រើនជាងគេនៃប្រទេសអូស្ត្រាលីគឺអ្នកមិនអាចផ្លាស់ប្ដូរអំពូលភ្លើងដោយមនុស្សធម្មតាបានឡើយ គឺតម្រូវឲ្យមានអគ្គិសនីដែលមានអាជ្ញាប័ណ្ណទើបអាចផ្លាប់ដូរបានបើមិនដូច្នេះទេនឹងត្រូវទទួលពីនៃដុល្លារអូស្ត្រាលីស្មើនឹង 8.24 ដុល្លារអាមេរិក ២. ទីក្រុង Milan ប្រទេសអ៊ីតាលីតម្រូវឲ្យប្រជាជនទាំងអស់ត្រូវតែញញឹមគ្រប់ពេលបើមិនដូច្នេះទេជនណាដែលមិនញញឹមនឹងត្រូវបង់ប្រាក់ពិន័យ យ៉ាងធ្ងន់ធ្ងរប៉ុន្តែប្រជាជនអាចមិនញញឹមបាននៅពេលធ្វើបន់សពនិងមើលអ្នកជំងឺនៅមន្ទីរពេទ្យ 3. រដ្ឋក្លរីដានៅប្រទេសអាមេរិកវិញវាជារឿងខុសច្បាប់ដែលជនណាបានផោមនៅទីសាធារណៈបន្ទាប់ពីម៉ោង6ល្ងាចរៀងរាល់ថ្ងៃប្រហ័ស ដូច្នេះប្រសិនបើអ្នកណាចង់ផោមនឹងត្រូវតែរត់រកកន្លែងស្ងាត់ឬក៏រត់ទៅផ្ទះ ដើម្បីជៀសវាងទទួលពិន័យ 4. ការសម្រាកនៅប្រទេសអង់គ្លេសវិញគឺជារឿងខុសច្បាប់ដែលស្លាប់នៅក្នុងអគាររដ្ឋសភា 5. ចំណែកឯនៅក្នុងរដ្ឋអូក្រូឡូម៉ាប្រទេសអាមេរិកវិញវាគឺជារឿងខុសច្បាប់ដែលឲ្យសត្វលាដេកនៅក្នុងអាងទឹកបន្ទាប់ពីម៉ោង7ល្ងាចទៅវិញ 6. ប្រទេសកាណាដាបើយោងទៅតាមច្បាប់នៅក្នុងចម្រៀង 5 បទដែលចាក់ផ្សាយត្រូវតែមាន 1 បទជាចម្រៀងច្រៀងដោយជនជាតិកាណាដា 7. នៅក្នុងប្រទេសជប៉ុនគឺជាប្រជាជនមិនអាចថតបានទេពីព្រោះ កាលពីឆ្នាំ 2009 សមាជិកសភាអនុម័តថាទំហំចង្កេះដែលធំបំផុត សម្រាប់បុរសអាយុលើសពី40ឆ្នាំគឺមិនត្រូវលើសពី 31 អ៊ីនឡើយចំណែកឯស្ត្រីវិញគឺត្រូវតែមានទំហំចង្កេះក្រោម 35 អ៊ីន 8. បាញ់ទឹកក្នុងមង្គលបន្ទាប់ពីម៉ោង 10 យប់ទៅគឺជារឿងខុសច្បាប់នៅក្នុងប្រទេសហ្វីសពីព្រោះរដ្ឋាភិបាលប្រទេសហ្វីសកថាការចាក់ទឹកចូលមង្គលនៅពេលយប់គឺជាសម្លេងរំខាន 9. រដ្ឋឈីកាកូសហរដ្ឋអាមេរិកគឺជារឿងខុសច្បាប់ដែលអង្គុយញ៉ាំអាហារនៅកន្លែងណាដែលមានភ្លើងឆេះដូច្នេះប្រសិនបើភោជនីយដ្ឋាន 1. មានភ្លើងឆេះគឺអ្នកមិនត្រូវនៅជិតនោះទេ 10. អសាំងនៅតាមផ្លូវក្នុងប្រទេសអាល្លឺម៉ង់គឺជារឿងខុសច្បាប់ហើយ សូម្បីតែបណ្ដាយានយន្តក៏ខុសច្បាប់ដែរមិនតែប៉ុណ្ណោះទេអ្នកដែលបើកបរយានយន្តអសាំងនោះគឺត្រូវបង់ប្រាក់ពិន័យចំនួន 102 ដុល្លារអាមេរិកទាំងនេះគឺជាច្បាប់ទាំងដប់ដែលចម្លែកជាងគេក្នុងពិភពលោកបន្ទាប់ពីបានស្ដាប់ហើយតើប្រិយមិត្តយល់យ៉ាងណាដែរ
Rương ra chấm lại tiền bằng mạng khăn lươn ní Sốt nè mọt hai chọc tại trầm ní Tổng ổ con bốc mai bóng bộ để tạm đàn sạp Tăng bị đam rồi hộ đòi chọc Đảm bây chì ca lực thực chật đó Cảm ca nghi rồi bỏ dự khí nhóm Nâng chọn bánh video để nhìn khí nhóm ập luôn nơi bì kra kra tiết Cảm ơn chọc subscribe Bốc mai bóng bộ nà để miễn phía xa khám ái Cảm ơn chọc biệt thả chiếu Rưu rút cân đấng Đảm bây tự tụ bánh video để nhìn khí nhóm ập luôn nơi bì kra kra tiết Sốm bình chạy Cảm ca nghi và rồi bỏ dự khí nhóm Miễn channel YouTube Giang Trán Đại bảo chung nơi ạ thạp rời giáo Đó xâm bộ bài bởi chí ạ thạp rời giáo dù kì chìa tu tiết sạc có lốt Đó chung nơ Châm nước ít prom đài nơi lớp sạc có lốt Đó đó lốt nè Nơi nít tí sạc có phiếp sạc có Đó chung nơ Đâm ná công xa nơi lơ bị phục lốt Cả nông lốt nè tật tư xin ná Nơi rút phiếp Đó cố ơi chạp ả rầm Đó đó lốt nè Nơ Nít tí nít tiền rưỡng xảm cọc Đó chung nơ Bất tư ca bò là miền chìa tốt hạt cá Đó tật canh lốt nè nơ Cầm nứt ập rốm Xâm rắp nè đè Bạch bóc tầm lục chật lơ khuôn anh Đó chung nơ Bò là miền ổn ra chìa tốt hạt cá Chân nơi YouTube tiền ổn ní Cầm ká nghe vào dưỡng khi nhóm tiền ổn ní Bạn đã link nông description Xâm rắp lục nè chọn cho tự tư xin ná Rồi có tam đàn sạp nù Lục nè kron tài trọt tờ lứa Sự nháp ruôn tội mũi Mên nơi khẳng sạm đáy Nay khẳng kram Nú lục nè ô tờ lứa Nâng khơn châm non trường ni mùi ni mũi Lục nè kron tài trọt tờ lứa châm non trường nam mũi Đại lục nè chọn cho tư xin ná Nú viên lốt cho tư sạp rồi bò lục nè Đòi ô tô mà tịch tài mà đòn Khả nạp bê ní Kron càng nghe vào rồi bò dương khí nhóm Xông ô cốn Nâng xông cổ rộp lìa